ីហ្វូណនដេជូប្រយោជន៍សន្ធោសម្រាប់ជាតិខ្មែរបុណ្យយ៉ាងសំខាន់សម្រាប់ហូហែសាំងឥតមានប្រែកុំបាយប្រឆាំងទីមួយផ្លែទឹកដឹកដោះសែនអស់ចាប្រយោជន៍ណានាគុំមកតតាំងខ្មែរយើងធ្វើបានសេដ្ឋកិច្ចជាតិខ្លាំងចំណេញកំឡាំងផ្លូវឆ្ងាយខ្លាំងខ្លីទីពីរមានប្រព័ន្ធទឹកស្រោចស្រពទីបីជួយឲ្យសពនៅទឹកនីរដីទោះជាទឹកជំនាញកើតឡើងក្តីនឹងរួចទុកភ័យប្រមានផ្លូវតាទីមួយមានទឹកនឹងតែមានក្រៃសុទ្ធតែចំណៃប្រយោជន៍សន្ធឹងវារីវបកម្មក៏កើតដែរទឹកអ្នកគោះគុំនឹងថាមករៀងរៀងអ្នកចំណានមុនគុណគូរួចហើយមិនតែកន្តើយត្រខំពូពីសំខាន់តែបានសម្រាប់ប្រជាជីវភាពធូរធារឆ្លងវេទនាទៀតទីមួយផ្លូវទឹកដឹកដោះសែនអស់ចាប្រយោជន៍ណានាគុំមកតតាំងខ្មែរយើងធ្វើបានសេដ្ឋកិច្ចជាតិខ្លាំងចំណេញកំឡាំងផ្លូវឆ្ងាយខ្លាំងខ្លីពីពីមានប្រព័ន្ធទឹកស្រោចស្រពទីបីជួយឲ្យសពនៅទឹកនីរដីទោះជាទឹកជំន